សំឡេងព្រះត្រៃបិដកខ្មែរទពលេខ71បេតវធស្សមេងតតិយស័កចលវគ្គស័កទុតិយ៉ាងសានវាសបេតវធនយាតិយងសោថេរស័កថេរោសង្កហងនិមន្តយិតត្វាអនវតិសេថេរោបេតោមេតោចៈភិតណោហេទាំងមេញាតិនាងហោតោសុខេតាហោតោញាតយោខានសៈមនន្តរានុតថេភោជនាងឧបបច្ចថាលេខយង1 មគ្គ1ឧទបច្ចថាខានសច្ចញ្ញបណៃតាំងសម្បណ្ណាងអនេកៈរៈសัพព្យញ្ជនាងតតោឧទិសតេភិតាវណ្ណវាពលៈវាសុខីខានបហូតាំងភោជនាងភន្តេបាសៈអ្នកកម្មមហសេមយ៉ាងតថាភន្តេបរកម្មៈយថាវត្តាំងលក្ខិមហសេខានថេរោសង្ការកោដតោឧច្ចនិតវាអ្នកតន្តកេបេឡោតេកាំងបដិកាត្វាសង្កហេចាតុតិសេអតិខានតេត្វាអនវាតិសេថេរោបតុមេតុចៈភិតុណោអិទាំងមេយេតៃទាំងហោតោសុខេតាហោតោញាតយោខានទំព័រលេខ71បេតវធោចលវៈទី3រឿងសានវាសិប្រេតទី2ភិក្ខុទាំងនោះបានប្រគេនវង្គចកបើកបិទផាត់ទាំងនោះដល់ព្រះថេរៈព្រះថេរៈបាននិមន្តព្រះសង្ឃលុះព្រះថេរៈបានឲ្យទានហើយក៏ឧទ្ទិសចំពោះមាតាបិតានិងបងប្អូនថាសូមឲ្យទាននេះសម្រេចដល់ពួកញាតិរបស់ខ្ញុំសូមឲ្យពួកញាតិបានដល់នៅសេចក្តីសុខខានភោជនក៏សម្រេចវង្គចកដល់ប្រែតទាំងនោះបាត់ក្នុងលំដាប់ដែលឧទ្ទិសពាក្យបញ្ចូលថ្មីភោជននោះបាត់ជាភោជនដ៏ស្អាតថ្លៃថ្លាឆ្ងាញ់ជាមហូបមានឲ្យជារសច្រើនក្នុងកាលខាងក្រោយអំពីកាលដែលបាននៅភោជននោះមកប្រែតជាបងមានសម្បុរល្អមានកម្លាំងមានសេចក្តីសុខបានបង្ហាញខ្លួនពាក្យបញ្ចូលថ្មីដល់ព្រះថេរៈហើយពោលថាបាត់បបពុតលោកដល់ចម្រើនសូមលោករំលឹកមើលនៅភោជនដល់ប្រសើរពាក្យបញ្ចូលថ្មីដែលពួកយើងបានហើយដោយអនុភាពនៃទានរបស់លោកបាត់ប៉ុន្តែពួកយើងអាក្រាតនៅឡើយបបពុតលោកដល់ចម្រើនពួកយើងគួរបាននៅសម្ពុតដោយប្រការណាសូមលោកព្យាយាមដោយប្រការនោះចុះខានប្រធេរៈបានរើសកំណាត់សម្ពុតរិច្ជាយទាំងឡាយអំពីគំនោនៃសម្រាមហើយធ្វើកំណាត់សម្ពុតឲ្យជាផ្ទាំងគឺធ្វើជាចៃវរបានប្រគេនដល់ព្រះសង្ឃដែលមកអំពីទិសទាំង4ខណ្ឌប្រធេរៈបានឲ្យទានហើយឧទ្ទិសដល់មាតាបិតានិងបងប្អូនថាទាននេះចូលសម្រាប់ដល់ពួកញាតិរបស់ខ្ញុំសូមពួកញាតិបានដល់នៅសេចក្តីសុខខណ្ឌទពលេខ72សតន្តបដកេខតកនិកាយសៈបេតវធោសមៈនន្តរានុតថេវត្ថានិឧបបច្ចឹងសោលេខយង1តតោសវត្ថវសណោថេរសៈទេសយ័យតមៈខានវណ្ណវាពលៈវាសុខីយាវតានន្តរាជសៈជីវិតស្មេងបដិច្ឆាទាតតោពហុតតារាភន្តេខានវត្ថានិឆាតនីតិណោ
កោសៃយៈកម្ពលីយានិខោមកបាសិកានិចៈវិបុលាចៈមហគិចៈតេបាកាសេវលំបរេតេមយ៉ាងបរិតមហាមៈយ៉ាងយ៉ាងហិមណសោបិយ៉ាងតថាភន្តេបរកាមៈយថាគេហាងលភិមេសេខានថេរោបណ្ណកោដង្កត្វាសង្ឃេចាតតិសេអតិតថាចៈអតិសេថេរោលយង2បៃតោមេតោចៈភិតណោអិទាំងមេញាតិទាំងហោតោសុខិតាហោតោញាតយោខន្ធសមៈនន្តរានុតថេគរិយនិឧបបច្ចឹងសោលយង3កោដាគិរិយនិវេសនាវិភតាភិកេសោមិតាខន្ធ1មគ្គចុច1ឧទៈបច្ចឹងសោខន្ធលយង2អោចុច1មគ្គចុច1អនវាតិសេខន្ធលយង3មគ្គចុច1ឧទៈបច្ចថៈខន្ធទំព័រលេខ72សតន្តបិដកខុទ្ទកនិកាយបេតវត្ថុបញ្ចមភិបិដកខ្មែរខ្សែទី56សម្ពុទ្ធទាំងឡាយក៏សម្រេចវង្កចកដល់ប្រែតទាំងនោះបិទក្នុងលំដាប់ដែលឧទ្ទិសលំដាប់នោះវង្កចកបើកបិទប្រែតជាបងក៏ស្លៀកដណ្ដប់សម្ពុទ្ធដ៏ល្អបានបង្ហាញខ្លួនដល់ប្រថេរៈខន្ធវង្កចកបើកបិទប្រែតនោះមានសម្បល់ល្អមានកម្លាំងមានសេចក្តីសុខវង្កចកបើកបិទបាននិយាយថាបបិទ្ធលោកដ៏ចម្រើនសម្ពុទ្ធជាគ្រឿងបិទបាំងកាយក្នុងដែនរបស់ព្រះបាទនន្ទៈទាំងប៉ុន្មានពាក្យបញ្ចូលថ្មីសម្ពុទ្ធជាគ្រឿងបិទបាំងរបស់ពួកយើងបិទច្រើនលើសជាងសម្ពុទ្ធជាគ្រឿងបិទបាំងកាយទាំងនោះខានសម្ពុទ្ធទាំងឡាយជាគ្រឿងស្លៀកពាក់របស់ពួកយើងគឺកោសយភ័ស្សកម្ពុលីយភ័ស្សខោមៈភ័ស្សកបាសិកភ័ស្សជាសម្ពុទ្ធធំទូលាយមានថ្លៃច្រើនឯសម្ពុទ្ធទាំងនោះក៏សំយងចុះឯដល់អាកាសពួកយើងនឹងស្លៀកពាក់សម្ពុទ្ធទាំងនោះតាមចិត្តស្រឡាញ់បបិទ្ធលោកដ៏ចម្រើនពួកយើងគួរបានផ្ទះដោយប្រការណាសូមលោកព្យាយាមដោយប្រការនោះចុះខានប្រថេរៈបានធ្វើកុតប្រកដោយស្លឹកហើយប្រគេនដល់ព្រះសង្ឃដែលមកអំពីទិសទាំង4លុះប្រថេរៈបានប្រគេនហើយឧទ្ទិសដល់បិតាមាតានិងបងប្អូនសូមទាននេះសម្រេចដល់ពួកញាតិរបស់ខ្ញុំសូមពួកញាតិបានដល់នៅសេចក្តីសុខចុះខានផ្ទះកំពូលទាំងឡាយជាទីនៅដែលចែកដោយប្រមាណស្មើគ្នាក៏សម្រេចវង្កចកដល់ពួកប្រែតទាំងនោះបាត់ក្នុងលំដាប់ដែលឧទ្ទិសខានទពលេខ73បេតវត្ថុស្មិញតតិយសៈចលវគ្គសៈទុតិយាសានុវាសពេតវត្ថុអ្នកមនុស្សសេសុអ៊ីតិសាយាតិសានោករិយអិធៈអបិតពេសុយាតិសាតាតិសានោករិយអិធៈតេតេលលៈមេឌីអភេនតេសមន្តាចតរោតិសាខានតថាភន្តេបរកមៈយថាបានិងលៈភិមហាសេខានថេរោការកាំងបរិទ្វាសង្ឃេចតតិសេអតិខានតេធ្វាអនវាតិសេថេរោបិតោមេតោចភិតោណោអិទាំងវេញាតិញ្ញងហោតោសុខិតាហោតោញាតយោខានសមៈនន្តរានុតិថេបានិយ៉ាងឧបបច្ចថៈលេខ1
កម្មភិរិយចតុរសច្ចៈបោខរញ្ញាសុនមិតាលេខ2សៃតុតកាសុបតដ្ឋាចៈសៃតាអបដិកន្ធិយាបតុមុបបលៈសញ្ឆាណាវេរកញ្ចខពរិតាខានតថនហាត្វាបិវត្វាថេរៈសៈបដិទ្យាសយងបហូតាំងបានិយ៉ាងភន្តេបាបាទុក្ខភលន្តេណូដែលយង3អាហិនដមេនីខញ្ជាមសខារេកុសកន្តកេដែលយង1អោចុច1ឧបបច្ចឹងសុខណ្ឌដែលយង2មគ្គចុច1សុមាបេតាខណ្ឌដែលយង3មគ្គចុច1បាទាទុក្ខាភលន្តេខណ្ឌតពលេខ73បេតវធោចលវៈទី3ប្រែតវង្គចកប្រែតទាំងនោះពលថាបាត់ផ្ទះទាំងឡាយរបស់ពួកយើងក្នុងបេតលោកនេះយ៉ាងណាផ្ទះទាំងឡាយក្នុងមនុស្សលោកមិនដូច្នោះទេតែផ្ទះទាំងឡាយក្នុងឋានទិព្វទាំងឡាយយ៉ាងណាផ្ទះទាំងឡាយរបស់ពួកយើងក្នុងបេតលោកនេះយ៉ាងនោះដែរជាផ្ទះដ៏រុងរឿងអាចយ៉ាងទឹះទាំង4ឲ្យភ្លឺជុំវិញបានខានបបិទ្ធលោកដ៏ចម្រើនពួកយើងគួបានទឹកផឹកដោយប្រការណាសូមលោកព្យាយាមដោយប្រការនោះចុះខណ្ឌព្រះថេរៈបានចាក់ទឹកបំពេញធម្មក្រកហើយប្រគេនដល់ព្រះសង្ឃដែលមកអំពីទឹកទាំង4ខណ្ឌព្រះថេរៈបានប្រគេនហើយក៏ឧទ្ទិសចំពោះបិតាមាតានិងបងប្អូនថាសូមទៀននេះសម្រាប់ដល់ពួកញាតិរបស់ខ្ញុំសូមពួកញាតិបានដល់នៅសេចក្តីសុខខណ្ឌទឹកក៏សម្រាប់វង្គចកដល់ប្រែតទាំងនោះបាត់ក្នុងលំដាប់ដែលឧទ្ទិសស្រះបោករណីទាំងឡាយដែលបញ្ញកម្មនិមិត្តល្អហើយជ្រៅមានជ្រុង4មានទឹកដ៏ត្រជាក់មានកំពង់ល្អជាស្រះត្រជាក់មានក្លិនក្រអូបប្រៀបមិនបានដេដាស់ដោយផ្កាឈូកនិងផ្កាអបបលពេញដោយលំអងលើទឹកខានប្រែតទាំងនោះងូតផឹកក្នុងស្រះបោករណីទៅហើយបង្ហាញខ្លួនដល់ព្រះថេរៈថាបើពិតលោកដ៏ចម្រើនវង្គចកពួកយើងបានបាត់ទឹកច្រើនហើយតែជើងទាំងឡាយរបស់ពួកយើងឈឺពោពងពួកយើងកាលដើរជន់លើគ្រោះរវៀនលើស្បូវភ្លាំងនិងបន្លារមែកខ្ញើចខ្ញើចទំព័រលេខ74សតន្តបិដកេខុទ្ទកនិកាយសៈបេតវធោតថាភន្តេបរកមៈយថាឈានញ្ញលភិមហសេខន្ធេរោសិបាដេកំសលទ្ធិសង្ឃេបចាតតិសេអតិខន្ធទថាអនវាតិសេថេរោបិតោមេតោចភិតណោអេទាំងវេញាតិញ្ញហោតោសុខេតាហោតោញាតយោខន្ធសមយនន្តរានុតិទ្ធេបេតារៈទេអ្នកមេកមងអនុកម្មបេតមហាភៈទន្តេភតេអ្នកឆាទនេអ្នកចៈខរេអ្នកបានិយៈទានេអ្នកយាអ្នកទានេអ្នកចោភយ៉ាងមុននឹងការុណេកំលោកេតាំងភន្តេវន្តិតោមេកតាតេខានសានុវាសពេតវត្ថុទុតិយ៉ាងខានខ្សែរឿងទី28តតិយ៉ាងរដ្ឋការីបេតវត្ថុវេលរិយតធម្មភាំងរុចេរាំងបភាសរាំងវិមានអ្នកមេរយហៈអនេកចិត្តតាំងតថច្ចសេទេវិមហានុភាវេ
បថាធនិបណ្ណរសេវចន្ទោវណ្ណោចៈតេកនកាសៈសន្និភោទំព័រលេខ74សតន្ត3ដកខតកនិកាយបេតវត្ថុបបិទ្ធលោកដ៏ចម្រើនពួកយើងគួរបាននៅយានដោយប្រការណាសូមលោកខំព្យាយាមដោយប្រការនោះចុះខណ្ឌប្រធេរៈបានស្បែកជើងមានជាន់មួយហើយបានប្រគេនដល់ព្រះសង្ឃដែលមកអំពីទិសទាំង4ខណ្ឌលោកប្រធេរៈបានប្រគេនហើយក៏អទិសចំពោះមាតាបិតានិងបងប្អូនថាសូមទាននេះសម្រេចដល់ពួកញាតិរបស់ខ្ញុំសូមពួកញាតិបានដល់នៅសេចក្តីសុខខណ្ឌពួកប្រែតបានមកដោយរត់ក្នុងលំដាប់ដែលអទិសហើយវង្សកញ្ចក់បើកបាត់និយាយថាបបពិតលោកដ៏ចម្រើនពួកយើងលោកបានអនុគ្រោះហើយដោយបាយផងដោយគ្រឿងបិទបាំងផងដោយផ្ទះផងដោយទៀនទាំងពីរគឺបានិយៈទៀននិងញាណទៀនផងបបពិតលោកដ៏ចម្រើនពួកយើងមកដើម្បីថ្វាយបង្គំលោកជាអ្នកប្រាជ្ញប្រកបដោយសេចក្តីករុណាក្នុងលោកខណ្ឌចប់រឿងសានុវាសិប្រែទី2ខណ្ឌសូមអនុមោទនីខ្សែរឿងទី28រឿងរដ្ឋការីប្រែទី3មាណពនិយាយនឹងស្រីប្រែថាបបិទ្ធនាងទេវីមានអានុភាពច្រើននាងឡើងកាន់វិមានមានសសរកៅពិទូដល់រងរឿងភ្លឺផ្លេកផ្លេកវិចិត្រដោយរតនៈច្រើនយ៉ាងហើយនៅក្នុងវិមាននោះដោយព្រះច័ន្ទក្នុងថ្ងៃ15កើតនៅក្នុងផ្លូវជាកន្លងវង្សកញ្ចក់បើកបិទរបស់ខ្លួនទាំងសម្បុររបស់នាងសោតប្រកាសស្មើដោយមាសទពស់លេខ75បេតវត្ថុស្មេងតតិយាសៈចលវគ្គាសៈតតិយ៉ាងរដ្ឋការីបេតវត្ថុឧត្តមរូបោលយោង1ភុសតេសនិយោបលង្កសេដ្ឋេអតុលេនិសនាអេកាតវង្ណដ្ឋេតយហង្សាមិកោខណ្ឌអ៊ីម៉ាចតេបោខរញ្ញាសមន្តតោលេយោង3ពហុតមាលាលេយោង3ពហុពន្ធការីសោវណ្ណចន្ទេហេសមន្តមោតតាលេយោង4អ្នកតថាបណ្ណកោចវិជ្ជតេខណ្ឌហង្សាបិមេទេសនិយាមេនោរមីអុតកាស្មឹងអនុបរិយន្តិសពតិសម័យយវកុបណតិអន្តិសពេបន្ទុសារាទុនតុភីញាងវកោសោខានតេតលលមានីយសៈសាយសះសេណីនីវិយចត្វងអវៈឡំពតតសេអាឡារចមហេដែលយង5ហសេតេបយ៉ាងវតេសព្យង្កកលយានេភុសង្វិរោចសេខានអ៊ីចាំងវិមានញាងវិរិចាំងសមេធិតាំងតពលេខ75បេតវត្ថុចលវៈទី3រឿងរដ្ឋការីប្រែទី3មានសភាពខ្ពង់ខ្ពស់គួរឲ្យរមើលមើលក្រៃពេកបបិទ្ធនាងមិនមានគេផ្ទឹមបាននាងគង់លើបលាំងដ៏ប្រសើរបំផុតនាងនៅតែម្នាក់ឯងនាងមិនមានប្តីសោះខានឯស្រះបោកករណីទាំងឡាយរបស់នាងនេះមានកំរងផ្កាច្រើនយ៉ាងមានផ្កាឈូកសច្រើនដុះជុំវិញរយរាយជុំវិញដោយកំទេចនៃមាសទាំងឡាយភក់និងចកមិនមានក្នុងស្រះបោកករណីទាំងនោះខានសូមបីហង្សទាំងនេះគួររមើលមើលគួររីករាយនៃចិត្តក៏ហែលក្រឡឹងលើទឹកសពសពកាលហងទាំងអស់
មានសម្លេងមូលដូចជាសម្លេងកកកងនៃស្គរទាំងឡាយប្រជុំគ្នាបន្លឺឡើងនៅសម្លេងដ៏ពិរោះខាន់នាងជាអ្នកមានយសរុងរឿងដោយយសឈរផ្អែកលើទូកបបពិតនាងមានរោមភ្នែកខ្មៅវែងងោនាងសើចនាងពោលនៅពាក្យជាទីស្រឡាញ់មានលំអសពអវយវៈរុងរឿងក្រៃពេកខាន់វិមាននេះប្រាសចាកធូលីតាំងនៅលើផែនដីរៀបទំព័រលេខ76សតន្តបិដកេខុទ្ទកនិកាយស័កបេតវត្ថុអយាណវណ្ណាំងលេខ1អរតេនន្តវេធណាំងអិឆាមិតេនិរិអណោមតសនេតយាសហនន្តនេអិធមោតិតន្តេខានការោហិកម្មៀងអិធវេទនិយ៉ាងចិត្តញ្ចៈតេអិធនិតញ្ចៈហោតុនៃយង2កថាណកម្មៀងអិធមោតនិយ៉ាងអេវង្គមៀងលក្ខសេកម្មកាមិនន្តេខានសាធុតេសោតសាបរិសុណត្វាអាកាសិកម្មៀងតហឹងវេទនិយ៉ាងកថាណកម្មៀងតហឹងវេទនិយ៉ាងឧបច្ចិមានវោតសាសហភយតន្តេខានរដ្ឋការីបេតវត្ថុតតិយ៉ាងខានភៀនវិរាំងទុតិយ៉ាងខានខ្សែរឿងទី29ចតុថាងភុសបេតវត្ថុភូសានិអេកោសាលីបណាបារោលេយង3អាយ៉ាងចៈនារីលេយង4សកកម្មសាឡោហេតាំងលេយង1អោចុច1អយាអ្នកវានតាំងខានលេយង2អោចុច1នីតាំងភវតោខានមគ្គចុច1អ្នកតាំងចៈហោតោខានលេយង3អោចុច1អេកេសាឡៃបណាបារេខានលេយង4អោចុច1អញ្ញាខានបន្តអធិកថាមានបាលីប៉ុណ្ណេះទពលេខ76សតន្តបិដកខុទ្ទកនិកាយបេតវត្ថុជាឧឈានញ៉ាំងតម្រេចនិងសេចក្តីរីករាយឲ្យចម្រើនបពុតនារីគូរមើលមើលមិនថោកទាបខ្ញុំប្រាថ្នាដើម្បីរីករាយក្នុងវិមានជាទីរីករាយនេះរបស់នាងជាមួយនឹងនាងខាន់នាងវិមានណប្រែតពលថាអ្នកចូលធ្វើនឹងកម្មដែលឲ្យផលក្នុងឋានទឹកនេះទាំងចិត្តរបស់អ្នកសោតចូលអោនទៅក្នុងឋានទឹកនេះលុះអ្នកធ្វើនៅកម្មដែលគួររីករាយក្នុងឋានទឹកនេះហើយទើបអ្នកបាននៅខ្ញុំជាស្រីមានកម្មតាមប្រាថ្នាដោយប្រការយ៉ាងនេះខានមាននុបនោះបានទទួលស្ដាប់ពាក្យនាងវិមានប្រែតនោះថាអើនាងស្រួលហើយហើយក៏បានធ្វើកម្មដែលឲ្យផលក្នុងឋានទឹកនោះលុះមាននុបនោះបានធ្វើកម្មដែលឲ្យផលក្នុងឋានទឹកនោះហើយក៏បានទៅកើតជាមួយនឹងនាងវិមានប្រែតនោះខានចប់រឿងរដ្ឋការីប្រែតទី3ចប់ភិនវរៈទី2ខានសូមអនុមោទនីខ្សែរឿងទី29រឿងភុសប្រែតទី4ប្រមោគលៀនសួរថាប្រែតម្នាក់វងកញ្ចក់បើកបិទរួយរាយអង្កាមនៃស្រូវសាលីវងកញ្ចក់បើកបិទលើក្បាលខ្លួនប្រែតម្នាក់ទៀតវងកញ្ចក់សំពងបំបែកក្បាលរបស់ខ្លួនដោយដំបងដែកបិទឯស្រីនេះវងកញ្ចក់បើកបិទស៊ីតែសាច់និងឈាមរបស់ខ្លួនទំព័រលេខ77ក្នុងបៃដកខ្សែទី56បេតវត្ថុស្មេងតតិយស័កចូលវគ្គស័កចតុថង
ុសពេតវធោថ្វាញ់ចៈគូថាងអសុចិងអកន្តាំងរយោមួយបរិភុញ្ជសិកិសៈអយ៉ាងវិបាកោតេខានអយ៉ាងបរេមេតរង្គហង្សតេអយ៉ាងបណកោដវានិជោអយ៉ាងមៀងសានិខាតិទ្វាមុសាវាទេនវញ្ចេតេខានអហង្សមនុស្សេសមនុស្សភូតាអគិរិនីសព្ពកុលេសៈអិសរាខានសន្តេសបរិគុយហាមិនៃយោគ២មេចកញ្ចេអ៊ីតោអទាំងមុសាវាទេអ្នកឆាទេមិណដ្ឋេអេតាំងមមគិហេសច្ចេសន្តាំងបរិគុយហាមិគូថាំងនៃយោគ៣មេហោតុភូចនង្ខានតសកម្មវិបាកេអ្នកមុសាវាទស្សៈចោភយ៉ាងសុខន្ធៈសាលិណោភេតាំងគូថាំងមេបរិវត្តតេខានអវជ្ជានិចៈកម្មានិលយោ4ណហេកម្មៀងវិនាសតេទុគន្ធាំងកិមៃនាងមីលហាំងភុញ្ជាមិចៈបិវាមិចាតេខានភុសប្បេតវធចតថាំងខានលយោ1អោចុច1អសុចេអកន្តេកាំងខានមគ្គចុច1អសុចេកន្តាំងខានលយោ2អោចុច1បរិគូយហេមិខានមគ្គចុច1បរិគូហិមិខានលយោង3ឲ្យចុច1និគូយហាមិគូថោខានមគ្គចុច1និគុហាមិគូថោខានលយោង4អធកថាយ៉ាងអវជ្ជានិតិទិសតិខានអេតាំងយុត្តតរាងខានមានបាលីប៉ុណ្ណេះតពលេខ77បេតវធោចោលវៈទី3រឿងភុសប្រៃទី4ទាំងអ្នកសោតក៏ស៊ីអាចមិនស្អាតមិនគួរឲ្យប្រាថ្នានេះតើជាផលនៃកម្មដោយម្លេចខានពាក្យបញ្ចូលថ្មីភរិយារបស់ពាណិជ្ជបានទូលថាបាត់ក្នុងកាលមុនប្រែតម្នាក់នេះបានប្រហាមាតាវងកញ្ចក់ដោយប្រនងបាត់ឯប្រែតម្នាក់នេះជាពាណិជ្ជបោកប្រាស់ប្រែតនេះរមែងស៊ីសាច់ទាំងឡាយហើយបញ្ឆោតដោយពាក្យមុសាវាទខានខ្ញុំបានកើតជាមនុស្សក្នុងពួកមនុស្សជាអ្នកគ្រប់គ្រងផ្ទះជាអិសរៈនៃត្រកូលទាំងពួងខានកាលដែលគ្រឿងឧបករណ៍មានគ្រប់គ្រាន់ខ្ញុំក៏បានលាក់លៀមទុកមិនបានឲ្យវត្ថុតិចតួចអំពីគ្រឿងឧបករណ៍នេះវងកញ្ចក់បើកបិទដល់អ្នកដទៃខ្ញុំបិទបាំងដោយពាក្យមុសាវាទថាវត្ថុនេះក្នុងផ្ទះខ្ញុំមិនមានទេប្រសិនបើខ្ញុំលាក់វត្ថុដែលមានសូមឲ្យអាចមកជាភោជនរបស់ខ្ញុំចុះខានបាយនៃស្រូវសាលីមានក្លិនក្រអូបឈ្ងុយក៏คล้ายទៅជាអាចដីដើម្បីខ្ញុំដោយវិបាកនៃកម្មទាំងពីរគឺពាក្យបញ្ចូលថ្មីការលាក់លៀមទុកវត្ថុដែលមានមួយបាត់និងមុសាវាទមួយខានឯកម្មទាំងឡាយមិនមែនសោះសូន្យឡើយព្រោះថាកម្មមិនចេះវិនិច្ឆ័យទៅខ្ញុំស៊ីផឹកនៅអាចមានក្លិនអាក្រក់វងក្រចកបើកបិទជាលំនៅនៃពួកដង្កូវខានចប់រឿងភុសប្រែទី4ខានសូមអនុមោទនាតពលេខ78សុតន្តបេដកេខុទ្ទកនិកាយសៈបេតវធោខ្សែរឿងទី30បញ្ចមង្គមារបេតវធោអៃឆេរៈរូបังសុកេតាសញ្ញាណังសទ្ធាយថាពកលៀងភីកាសេអុសានៈបញ្ញានិភវន្តេ
ហេកេបរតៈបញ្ញាបេភវន្តេលោកេខានអាយ៉ាងកុមារោសៃវធកាយៈឆត្តិតោអង្គុទ្ធាស្នេហេអ្នកយេបេសិរតេខានអ្នកយៈខភូតាអ្នកសរងសបាវាវិហេថាយេយងលេយងមួយកតបញ្ញកុមារាំងសនខាបេអ៊ីមាសៈបលហង្សោបាទេឆង្កាសង្គាលីបរិវត្តយន្តេខានកែភៀសាយ៉ាងបខេកេណាហរន្តេកាកាបណៈអខេមលៀងហរន្តេអ្នកអ៊ីមាសៈរខាំងវិទ្យហង្សោកែចេអ្នកអោសថាងសាសៈបធូបណាំងវាខានអ្នកខតៈយោកាំងបិអ្នកអុគហេសុងអ្នកសពធញ្ញានិបិអាកេរង្សោរយងមួយមគ្គចុច1អ្នកហេថៃយងខានតពលឯ78សតន្តបិតកខតកនិកាយបេតវត្ថុខ្សែរឿងទី30រឿងកុមារប្រែតទី5ព្រះសង្ឃគីតិកាចារទាំងឡាយពោលថាញាណរបស់ព្រះសកុតមានសភាពអស្ចារ្យដោយព្រះសាស្តាទ្រង់ព្យាករនៅបកុលថាបកុលពួកខ្លះជាអ្នកមានបុណ្យក្រាស់បកុលពួកខ្លះជាអ្នកមានបុណ្យស្ដើងខានកុមារនេះដែលគេបោះចោលក្នុងព្រៃស្មោះសានបានយ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅដោយទឹកដោះដែលហូរចេញអំពីមេតៃវងកញ្ចក់បើកបិទនៃទេវតាអស់មួយរាត្រីខានយៈនឹងភូតទាំងឡាយក្តីពស់ទាំងឡាយក្តីមិនបៀតបៀនកុមារអ្នកមានបុណ្យធ្វើហើយទេសូម្បីតែពួកឆ្កែក៏មកលិទ្ធជើងទាំងគូរបស់កុមារនេះដែរពួកបក្សីក្អែកពួកចចកក៏មកចោមជុំវិញវងកញ្ចក់បើកបិទកុមារនោះខានវងសត្វស្លាបទាំងឡាយក៏នាំយកមន្ទិលក៏ចេញឯក្អែកទាំងឡាយក៏នាំយកអាចភ្នែកចេញមនុស្សនិងអមនុស្សពួកខ្លះមិនបានចាត់ចែងការរក្សានៅកុមារនេះទេមិនបានចាត់ចែងនៅឱសថនឹងការអប់ដោយក្របស្ពៃវងកញ្ចក់ដល់កុមារនេះទេបាត់ខានសូម្បីតែពពួកមនុស្សក៏មិនរៀននៅការប្រកបនៅទាំងខតរិទ្ធទាំងមិនបានរួយរាយនៅធញ្ញជាតិគ្រប់មុខតពលេខ79បេតវត្ថុស្មេងតតិយសៈចូលវកាសៈបញ្ចមង្គកុមារបេតវត្ថុឯតាទិសាងឧត្តមៈកិច្ឆបតាំងរតាភតាំងសៃវធិកាយៈឆតិតាំងខាន់នវៈនីតបណ្ដាំងវិយៈនិយោមួយវេធមៀនាំងសយ៉ាងសយ៉ាងជីវិតសាវសិសាំងតមេតសៈទេវមនុស្សពោជីតោទិស្វាបណៈព្យាករិភូរិបញ្ញោអាយ៉ាងកុមារោអ្នកកិរសិមេសៈអគ្គកុលិកោភវិសតេភូកវិជ្ជនៃយងពីកិសៈវតាំងកាំងបណៈប្រមចរិយាងកិសៈសុចិនណាសៈអយ៉ាងវិបាកោអេតាទិសាងភ្យសញ្ញាងបាបនិតវាតាំងតាទិសាងបច្ចនុភោសៈតថន្តិខានពុទ្ធៈប្រមុខាសៈភិក្ខុសង្ឃាសៈពោចាំងអាកាសេចនតាឧឡារាំងតត្រសៈចិត្តសៈអហុអញ្ញថាតាំងវាចាំងអភិសេភរុសាំងអសម្ភិលយង3សោតាំងវិតកាំងបដិវិនោទតយិត្វាលយង1ឲចុច1មគ្គចុច1ណូនីតបណ្ដាំងខានលយង2ឲចុច1ភូកតោចខានល
លយង3មគ្គចុច1អសັບភង្ខានទំព័រលេខ79បេតវធៈចលវៈទី3រឿងកុមារប្រាច់ទី5លើកុមារដែលមានសភាពដូចនោះដែលដល់នៅសេចក្តីលំបាកយ៉ាងក្រៃលែងគេនាំមកក្នុងពេលយប់ហើយបោះចោលក្នុងព្រៃសមសានព្រះពុទ្ធដែលទេវតានិងមនុស្សបូជាបានឃើញកុមារនោះដូចជាដុំនៃទឹកដោះខាប់កំពុងតែញាប់ញ័រប្រកបដោយសេចក្តីសង្ស័យនៅសល់តែជីវិតលុះព្រះពុទ្ធមានប្រាជ្ញាស្មើដោយផែនដីបានឃើញហើយទើបទ្រង់ព្យាករកុមារនេះនឹងបានជាអ្នកមានត្រកូលដ៏ប្រសើរផងនិងមានភោគៈផងក្នុងនគរនេះខណ្ឌពួកឧបាសកបានសួរថាវត្តដោយបណ្ឌិតព្រហ្មចារ្យដោយបណ្ឌិតនេះជាផលនៃវត្តឬព្រហ្មចារ្យដោយបណ្ឌិតដែលកុមារនេះបានសន្សំហើយបានជាកុមារនេះដល់នៅសេចក្តីវិទាដល់ម្លេះហើយត្រឡប់បានទៅរឹតគឺទុព្វសម្បត្តិដល់ម្លោះនោះវិញខណ្ឌព្រះធម្មសង្គីតិកាចារ្យទាំងឡាយពោលថាពួកជនបានធ្វើទៅការបូជាដល់ឧឡារិកចំពោះព្រះសង្ឃមានព្រះពុទ្ធជាប្រធានទីរុនោះមានចិត្តរវើរវាយក្នុងការបូជាទីរុនោះបានពលវាចាអាក្រក់ជាវាចាមិនគួរចង់ឮក្នុងទីប្រជុំនៃសពបរោះទីរុនោះបន្ទោបងសេចក្តីត្រេះរិះនោះចេញហើយទំព័រលេខ80គត់សតន្តបិដកេខតកនិកាយសៈបេតវធោបញ្ចមភិបៃតិបសាទាំងបដិលទ្ធាបច្ឆាតថាគតាំងចេតវនេវសន្តាំងយាគូយាឧបដ្ឋាសិសោសតរតាំងខានតសវតាំងតាំងបណៈប្រមចរិយាងតសសុចិន្តសៈអាយ៉ាងវិបាកោអេតាទិសាំងភយសនាងបាបុណិតវាតាំងតាទិសាំងបច្ចៈនុភោសតតថង្ខានថាត្វាអ្នកសោវស្សសតាំងអិទេវៈសពេហេកាមេហេសមង្គិភូតោកាយសៈភេទាអភិសម្បរាយងសហភ្យតាំងកេចតេវាសយាតេខានកុមារភេតវធុបញ្ចមង្ខានខ្សែរឿងទី31ឆត្ថមង្គសេរនីបេតវធោអ្នកគាតុព្យណរូបាសេកេសាធមៈនិសន្តតាឧបផាសុលិកេកៃសិកេកានុត្វាងអិធតតសីតេខានអហង្ភន្តេបេតមហិទុក្កតាយៈមឡោកេកាបាបកម្មង្ករត្វាអ្នកបេតឡោកាំងអិតោកតាតេខានពិតតេដាក់ក្នុងវងកតិចោទំព័រលេខ80គុតសតន្តបៃដកខតកានិកាយបេតវធោបញ្ចមភិបៃដកលេខ56ក៏ត្រឡប់បានសេចក្តីត្រេកអរនិងសេចក្តីជ្រះថ្លាក្នុងកាលជាខាងក្រោយទីរុនោះបានបំរើព្រះតថាគតព្រះអង្គគង់នៅក្នុងវត្តជេតពុនដល់យាគូអស់7ថ្ងៃនោះជាវត្តនោះជាព្រហ្មចារ្យៈរបស់កុមារនោះនេះជាផលនៃវត្តព្រហ្មចារ្យៈនោះដែលកុមារនេះសន្សំល្អហើយបានជាកុមារនេះដល់នៅសេចក្តីវិនិច្ឆ័យដល់ម្លេះហើយត្រឡប់បាននៅរិទ្ធគឺទិព្វសម្បត្តិដល់ម្លោះនោះវិញខានកុមារនោះឋិតនៅក្នុងមនុស្សលោកនេះអស់100ឆ្នាំជាអ្នកបរិបូរដោយកាមទាំងពួងដល់បែកធ្លាយរាងកាយទៅកាន់ភពថ្មីក៏បានជាកូននៃសកទេវរាជខានចប់រឿងកុមារប្រាជ្ញទី5ខានសូមអនុមោទនាខ្សែរឿងទី31រឿងសេរតីប្រែតទី6
ឧបាសកសួរស្រីប្រែតថាមនាលនាងស្គមមានឆ្អឹងជំនីរគាមនាងជាស្រីអាក្រាតមានរូបមានសម្បល់អាក្រក់ជាស្រីស្គមរវិមរវាមដោយសរសៃនាងជាអ្វីមកឈរក្នុងទីនេះខានស្រីប្រែតតបថាបបពុតអ្នកដ៏ចម្រើនខ្ញុំជាស្រីប្រែតដល់នៅសេចក្តីលំបាកកើតក្នុងយមលោកបានធ្វើនៅកម្មដ៏លិមោកវងកញ្ចក់បើកបាត់លុះឈុតអំពីមនុស្សលោកនេះហើយបានទៅកាន់ពេតលោក